នមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គក្រោមមធបតីភីប្របីដាសងនៅក្នុងស្រុកគៀនស្វាយចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមឱកាសអំពីប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គដែលគង់កំឡុងក្នុងទីនេះក៏ដូចជានៅក្នុងដែនដីនៃកោះស្លាកែតខេត្តកណ្ដាលសូមឱកាសពីអាញាធរដែនដីមន្ត្រីភូមិឃុំក្រមជំនុំក្រមជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លងប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវុឌ្ឍនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ថ្នាក់តាំងពីថ្នាក់ទីបរៀងរៀបរហូតទៅដល់ថ្នាក់ខ្ពស់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីមន្ត្រីរាជការសាលាកុងស៊ីស្ថានកុងស៊ុលឈ្មោះកុងសែទឹកតែកុងស៊ីស្មេស្មានប្រធានមន្ទីរនយោជិកនយោជក់អ្នកលក់ចេញអ្នកទិញចូលអ្នកប្រមូលប្រស៊ីតាជីដូនជីយុវនារីយុវជនអ្នកនិពន្ធអ្នកកសែតទាំងអស់ជាពិសេសអាចារ្យគណៈកម្មការវត្តមូលីសវណ្ណតមលដែលបានប្រពកម្មវិធីបុណ្យក្នុងទីនេះដែលខ្ញុំបករណាសូមឱកាសសម្ដែងពធទេសនាដែលមកសម្ដែងក្នុងទីនេះមកទាំងបថុយមកទាំងបឋានបើនិយាយពីធ្វើគោវិញពីដើមភ្ជួរតដីខ្លួនឯងណែភ្ជួរតដីជាជាញពេញខ្លួនឯងទៅដល់ឡងនេះធ្លាក់មកដល់ដីគៀនស្វាយខ្លាចអូសមិនរួចហើយបើនិយាយពីធ្វើអាទេសវិញតម្រូវតគោខ្លួនឯងដែរដល់តដាក់គោដតីតឹមទៅវាកើប្រែកអញ្ចឹងខ្ញុំកណានឹងគ្រាន់តែលឺតែគេថាល្បីតែខ្យល់ទេប៉ុន្តែចំណេះវិជាចេះចាំនឹងវាតិចតួចទេប្រគុណម្ចាស់ហើយមិនដូចព្រះរហន្តរូបលោកចាំទាំងអស់គ្មានទាស់គ្មានពាក់គ្មានទើសឯណាបើថុយជន់ចាំតណេះភ្លេចតណោះចាំតណោះភ្លេចតណេះអញ្ចឹងហើយចេះចាំនឹងមិនសមគួរដូចដែលលោកអាចារ្យបានលើកឡើងឬក៏ប្រគុណម្ចាស់លើកឡើងនោះទេខ្ញុំកណាលឺតែគេលើកឡើងថាខ្ញុំកណាចេះញេះល្បីចុះនឹងអង្គុយតែភ័យបុកពោះស្ពឹកមុខស្ពឹកមាត់អស់ហើយបើអញ្ចឹងទេអរតនីប្រគុណម្ចាស់មេត្តាសណ្ដោសប្រោសប្រណីពួកខ្ញុំកណានឹងក៏មិនបានមកដល់ពិភាក្សាជាមួយប្រគុណម្ចាស់ត្រៀមប្រយងត្រៀមអីទុកឯណាពីព្រោះឃើញរវល់ពេកដល់តឡើងលើក្រែពុកទៅដូចអ្នកទៅប្រយុទ្ធវាអត់បានសមក្បាច់គុណអញ្ចឹងឬក៏មិនបានត្រៀមអាវុធត្រៀមប្រយងត្រៀមអីទៅយើងអត់បានពីព្រោះថាធម៌ប្រពុតច្រើនអញ្ចឹងចេះក៏មិនអស់អញ្ចឹងអរតនីសួរតែកន្លែងណាដែលខ្ញុំកណាចេះទៅបានណាហើយសួរនឹងទៀតខ្ញុំកណានឹងក៏មិនដឹងថាចម្លើយនឹងឆ្លើយទៅនឹងត្រូវឬខុសទៅទៀត
អញ្ចឹងមានតាំងវរតបតីប្រគុណម្ចាស់ជាប្របីដាសង់មន្ត្រីសង់ក្នុងដែនដីនៃខេត្តកណ្ដាលស្រុកគៀនស្វាយហ្នឹងអនុគ្រោះខ្ញុំកណាជារាសាមញ្ញមិនគួរណាប្រើពាក្យសម្ដីឆ្លងឆ្លើយជាមួយប្រគុណម្ចាស់ហេហើយបើបានជាឆ្លងឆ្លើយហើយសូមខន្តីបណៃទោសចម្លើយដែលខ្ញុំកណាឆ្លើយទៅមានការខុសខ្វះកលាស់កលែងណាមេត្តាជួយកែជួយតម្រូវជួយបំពេញឲ្យខ្ញុំកណាឲ្យគ្រប់ផងកលែងណាដែលខ្ញុំកណាមិនចេះទេឆ្លើយខុសសូមជួយកែកលែងណាដឹងថាមិនចេះចាំសពេចសពិលមិនច្បាស់អានឹងអរតនីប្រគុណម្ចាស់ជួយសំដែងផងដើមបីញាតញោមស្ដាប់ខ្ញុំកណាក៏ស្ដាប់ដែរសំណូមពរមានយ៉ាងនេះប្រគុណម្ចាស់បើគាត់ប្រតិអធិស្ឋានហើយនឹងអាចសំដែងទៅបានសូមនិមន្តជ្រាប